បាទសួស្តីបងប្អូនសាសនានុសិស្សទាំងអស់គ្នាជាទីគោរពរាប់អានបាទថ្ងៃនេះបងសូមណែនាំបងប្អូនតើតើមិនលឹះដោះស្រាយមហន្តរាយឧទាហរណ៍ថាសំខាន់បែបនេះតើនេះមួយតើនៃ7បង4ឬ3បាទបែបនេះចាស់ឃើញថាបាទមួយទៀតបាទ2 3បង2ឬ2បាទចឹងទេសំខាន់បែបនេះបងប្អូនមានការលំបាកច្រើនចាប់ទៅថាលំហាត់បែបនេះគឺជាលំហាត់សមកាលចាំថ្ងៃនេះបងមានកម្រើសមួយធ្វើឲ្យបងមានថ្ងៃងាយស្រួលក្នុងការបានផាត់ដោះស្រាយលំហាត់បែបនេះបាទហើយសូមតាមដានជាមួយនឹងបងបាទចាំថ្ងៃនេះបងនឹងនាំកម្រើសថ្មីជូនបងប្អូនតែបងមានកម្រិតថ្មីមួយគេហៅថាអរុមុនហ្នឹងគឺយើងឲ្យអាមក2ឬ3បាទយើងតាមតម្រងបែបនេះគឺជាតម្រងរបស់លំហាត់ឬការ៉េឬក៏ឬការ៉េនៃអាដកដក2ឬ3បាទបូកក៏បានដល់ក៏បានចាំវាស្មើនឹងបូក B ស្មើនឹងដក B បើកាលណាទៅលើបូកតើផលគឺចេញបូកកាលណាខាងនេះដកតើផលគឺចេញពីដកសូត្រាតាយើងរក A នេះបានដល់វិញណាបេបានដល់រៀបណាបើលំហាត់មានរៀងបែបហ្នឹងធ្វើម៉េចឲ្យចេញនឹងអាបុកបេបើបែបនេះធ្វើម៉េចឲ្យចេញអាដកដកបេអញ្ចឹងតាងបាទតាសនេះសនេះខ្ញុំអានថារីពួកខ្ញុំតាងបាទតាងសនោះគឺរីស្មើនឹង O I T A បាទនេះគឺជានិមិត្តសញ្ញាដែលខ្ញុំតាមបាទរីនេះស្មើនឹងរឺបាទរីនេះស្មើនឹងរឺការ៉េនៃ A ការ៉េដល់4 4មេបាទតាមរីកស្មើនឹង a ការ៉េដល់4មេទេដើម្បីកូនដៅយើងស្ពោះទៅរក a ហ្នឹង b ទៅនាំ a បាទនាំ a នេះអាទូនេះស្មើនឹង a ធំនេះឬការ៉េនៃ a បូកឲ្យរីកលើ2រីកនឹង a តូចយើងរកបានប្របាត់ហ្នឹង b
បែតូចនេះគឺរឿងរ៉េនៃអាដកអ៊ីតលើ2បាទនេះគឺអានេះគឺបេបាទយើងយកចំនួននេះមកបាទតិចទៀតយើងនឹងជួបចំនួនបែបនេះនៅដោះស្រាយបញ្ហាបាទចឹងការបង្ហាញវាថ្មីៗនេះក៏មានប៉ុណ្ណឹងបាទតិចទៀតយើងជួបគ្នានៅការដោះស្រាយបញ្ហាផ្ទាល់តែម្ដង